YouTube បាទ
hay bong bóng chẳng xa hay bong bóng ai bong riêng bong bóng đợt tới thiết bán mà bong hai bị gần lưu bị xe bị technique bị xe xâm rạp tới đó bong bóng là khả niệm bình cho tầm lây hà sức phía rồi mà chẳng bong bóng rô rôn lát mà lấy tu là sắp tình hình nó bong bóng trong tình hình nó tạm dạ lấy tu sắp của bán tạm Facebook page của bạn và cứ tạm dạ lấy tu sắp cứ xôn cái sơ bóng mối 8 2 8 9 4 0 9 ឬតាម Facebook page team blogger បាទគឺលេងនៅខាងក្រោមបងប្អូនបាទគឺដាក់ឈ្មោះថា team blogger ដូចនៅឈ្មោះនៃ channel នឹងផងដែរបាទអញ្ចឹងបងប្អូនអាចឆាទៅឬក៏អាច call ទៅអ្នកតំណងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើហ្នឹងក៏បានអត់ជាបញ្ហាអ្វីនោះទេបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលចង់បាននៅជំនះជំនាញមួយយ៉ាងច្បាស់លាស់បាទគឺខាងបាទ make money on YouTube បាទគឺរកលុយតាម online បាទចឹងគឺបង្ហាត់បង្ហាញបងប្អូនពីកណ្ដឹបពិសេសគឺរកបានច្រើនច្រកច្រើនផ្លូវបាទមិនមែនរកបានតែមួយផ្លូវមួយមុខនោះទេបាទគឺបង្ហាត់បង្ហាញបងប្អូនបាទពីកណ្ដឹបពិសេសបាទអញ្ចឹងបងប្អូនរស់រាល់ឡើងបាទអូខេនឹងហើយអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនទាំងអស់គ្នាបាទដែលបានតាមដានទស្សនានៅវីដេអូមួយនេះបាទអរគុណច្រើន